ភាពខុសគ្នារវាងការចាក់ជាតិដែកនិងការចាក់វ៉ាក់សាំងវីដេអូនេះធ្វើឡើងសម្រាប់អ្នកភូមិខ្ញុំជាពិសេសសម្រាប់បងៗអ្នកចិញ្ចឹមជ្រូកភាគច្រើននៅតែមានការយល់ច្រឡំថាការចាក់ជាតិដែកនឹងគឺជាការចាក់វ៉ាក់សាំងអញ្ចឹងរឿងទាំងពីរហ្នឹងគឺវាខុសគ្នាដាច់ស្រឡះតែម្ដងថ្ងៃនេះគឺខ្ញុំមកបញ្យល់ឲ្យកាន់តែច្បាស់អំពីភាពខុសគ្នារវាងវ៉ាក់សាំងជាមួយនឹងជាតិដែកសំណួរដំបូងប្រកាសជាសួរថាហេតុអ្វីត្រូវចាក់ជាតិដែកហើយជាតិដែកទៀតហ្នឹងគឺចាក់នៅលើកូនជ្រូកដែលមានអាយុប្រមាណសម្រាប់កូនជ្រូកដែលកើតមកគឺមានជាតិដែកស្តុកក្នុងខ្លួនហ្នឹងគឺតិចតួចហើយមួយទៀតទឹកដោះមេហ្នឹងគឺវាផ្ដល់ជាតិដែកឲ្យកូនទាំងអស់ហ្នឹងគឺវាអត់បានគ្រប់គ្រាន់ទេអញ្ចឹងតម្រូវឲ្យយើងហ្នឹងធ្វើការចាក់ជាតិដែកកាលណាតែកូនជ្រូកខ្វះជាតិដែកវាធ្វើឲ្យកូនជ្រូកហ្នឹងមានភាពស្លេកស្លាំងអាចធំធាត់ឬក៏លូតលាស់ហ្នឹងវាយឺតហើយនឹងងាយឈឺផងដែរជាទូទៅការចាក់ជាតិដែកគេចាក់នៅលើកូនជ្រូកដែលមានអាយុចន្លោះពី3ទៅ5ថ្ងៃហើយនៅតាមកសិដ្ឋានខ្លះគេអាចចាក់នៅអាយុចន្លោះពី2ទៅ4ថ្ងៃសំណួរបន្ទាប់ប្រកាសជាសួរថាអីគេទៅជាវ៉ាក់សាំងហើយវ៉ាក់សាំងចាក់នៅលើជ្រូកនៅអាយុប៉ុន្មានវ៉ាក់សាំងគឺខុសដាច់ស្រឡះពីជាតិដែកវ៉ាក់សាំងហ្នឹងគឺវាអត់ផ្ដល់ជាសារធាតុចិញ្ចឹមដល់កូនជ្រូកទេប៉ុន្តែវាជួយបង្កើតប្រព័ន្ធភាពស៊ាំដើម្បីការពារទៅនឹងជំងឺយ៉ាងជាក់លាក់ហើយគោលបំណងនៃការចាក់វ៉ាក់សាំងហ្នឹងគឺដើម្បីការពារជំងឺឆ្លងកាត់បន្ថយអត្រាឈឺនិងស្លាប់ហើយនឹងជួយឲ្យវងជ្រូកហ្នឹងគឺមានសុខភាពល្អសំណួរបន្ទាប់ប្រកាសជាសួរថាតើពេលណាទើបចាក់វ៉ាក់សាំងសម្រាប់វ៉ាក់សាំងមិនមែនអាយុតែមួយអាចធ្វើបានគ្រប់វ៉ាក់សាំងទាំងអស់ទេចឹងការចាក់វ៉ាក់សាំងគឺវាអាស្រ័យទៅលើប្រភេទវ៉ាក់សាំងហើយនឹងមួយទៀតគឺអាស្រ័យទៅលើកម្មវិធីរបស់ផលិតផលដែលយើងបានទិញយកមកប្រើប្រាស់នឹងផងដែរជាទូទៅវ៉ាក់សាំងខ្លះគេធ្វើទៅលើកូនជ្រូកដែលមានអាយុពី1ទៅ3សប្តាហ៍ហើយវ៉ាក់សាំងខ្លះទៀតធ្វើនៅអាយុ3ទៅ4សប្តាហ៍ហើយវ៉ាក់សាំងខ្លះទៀតហ្នឹងគឺធ្វើនៅអាយុ6ទៅ8សប្តាហ៍ហើយនឹងមានការចាក់រំលឹកឡើងវិញម្ដងទៀតទៅតាមសេចក្តីណែនាំរបស់ក្រុមហ៊ុនផលិតផលផងដែរអញ្ចឹងសរុបមកវិញការចាក់ជាតិដែកហ្នឹងគឺជាការចាក់បំពេញជាតិដែកនិងការពារភាពស្លេកស្លាំងរបស់កូនជ្រូករីឯការចាក់វ៉ាក់សាំងហ្នឹងគឺជាការការពារការឆ្លងជំងឺដូច្នេះការចាក់ជាតិដែកមិនអាចជំនួសការចាក់វ៉ាក់សាំងបានទេហើយការចាក់វ៉ាក់សាំងហ្នឹងក៏អត់អាចជំនួសជាតិដែកបានដូចគ្នាទាំងពីរហ្នឹងគឺមានសារៈសំខាន់ដូចគ្នាសម្រាប់សុខភាពរបស់កូនជ្រូកហើយវីដេអូមានតែប៉ុណ្្នឹងទេសង្ឃឹមថាបងៗនៅក្នុងភូមិទាំងអស់នឹងបានឃើញវីដេអូនេះហើយនឹងបានយល់កាន់តែច្បាស់អរគុណ Peace